ទី1ការគិតឲ្យដាច់សកាយតតិជារឿងសំខាន់ណាស់ព្រោះគិតរហូតដល់ដាច់គិតហ្នឹងមិនមែនលះទេមិនលះសកាយតតិគិតគិតឲ្យយល់ទៅដាច់សកាយតតិមានន័យថាដាច់តតិដាច់ផ្លូវអារម្មណ៍ដាច់រូបក្នុងផ្លូវអារម្មណ៍រូបជាអញមានរូបជាអញក្នុងផ្លូវអារម្មណ៍ព្រោះហ្គេមនេះជាហ្គេមគិតរបស់អារម្មណ៍កុំឲ្យអារម្មណ៍នឹងវាចូលរូបអញនឹងរូបមនុស្សនឹងចូលចូលទៅប៉ុន្តែឲ្យយើងគិតបានយល់សិនឲ្យបានយល់ថាយើងជាខ្សែវិញ្ញាណនឹងដបងដៃអបគោលទី1អនត្តាឲ្យដឹងថាការគិតរបស់ការគិតរបស់យើងនឹងគឺការគិតរបស់វិញ្ញាណនឹងទេឲ្យដឹងថាយើងគឺជាវិញ្ញាណនឹងទេឲ្យវាដាច់សកាយសតិឲ្យលែងមានអារម្មណ៍ថាយើងនឹងគឺពីក្បាលដល់ចុងជើងនឹងគិតឲ្យយល់ថាយើងគឺខ្សែវិញ្ញាណនឹងហើយដែលហៅថាយល់គឺអារម្មណ៍យល់កាលណាវាដឹងដល់អារម្មណ៍នឹងអារម្មណ៍នឹងវាសពូនដឹងថាលោកីតទេដឹងថាខ្លួនឯងគ្មានទេតទេហ្នឹងវាសពូនអារម្មណ៍ហ្គេមនេះជាហ្គេមរបស់អារម្មណ៍ដឹងគឺអារម្មណ៍គិតយល់ទៅវាសពូនអរិយសច្ចៈទី1អញ្ចឹងបានពូនិយាយថាការគិតឲ្យដាច់សកាយតតិគិតឲ្យលបូតដាច់ហ្នឹងលបូតលបូតក្នុងអារម្មណ៍យល់លបូតអារូបហ្នឹងរូបកាយហ្នឹងជាយើងឲ្យសល់តែយើងគឺជាខ្សែវិញ្ញាណហ្នឹងទៅយល់ទេអាហ្នឹងសំខាន់ណាស់ជារឿងដំបងដៃគេបំផុតព្រោះហ្គេមគិតហេតុផលហ្នឹងអនិច្ចំទុក្ខំអនត្តានេះដំបងដៃអនត្តាហ្នឹងអនត្តាស្អីអនត្តាគឺខ្សែវិញ្ញាណហ្នឹងគឺអត់មានខ្លួនហ្នឹងយល់ទេអនត្តាគឺអត់មានខ្លួនហ្នឹងអត្តាគឺខ្លួនហ្នឹងស្អីតែពីក្បាលដល់ចុងជើងហ្នឹងយល់ទេឲ្យគិតធ្វើឲ្យឃើញតែអាខ្លួនហ្នឹងយើងហៅខ្លួនហ្នឹងគឺសលាយតនៈទេសលាយតនៈគឺស្អីគឺម៉ាស៊ីន VR ទេយល់ទេម៉ាស៊ីន VR ដែលវិញ្ញាណពាក់ដើម្បីយកព័ត៌មានទេរាល់ថ្ងៃហ្នឹងឯងលេងហ្គេមតាហែងពីណាគេហែងគឺវិញ្ញាណហែងលេងហ្គេមធ្វើម៉េចលេងហ្គេមពាក់ VR ហ្នឹងយល់ទេពាក់ VR ឲ្យប្រស័យតាក់ទងគ្នាទៅអាណាច្រឡំថា VR ហ្នឹងជាខ្លួនជាវាខុសបដហើយយល់ទេវាគឺវិញ្ញាណយល់ទេបើយល់ថាម៉ាស៊ីន VR ជាខ្លួនគឺមកប៉ះតាតជាប៉ះតាភ្នែកយកមកមកប៉ះខ្លួនហើយបើក្នុងខ្លួនហើយយល់ទេដល់ពេលយើងជាវិញ្ញាណអត់យកទេប៉ះភ្នែកប៉ះច្រមុះប៉ះតាជាបាញ់យកបើមិនទាន់គិតយល់ផងគិតហេតុផលយល់ផងយើងនៅក្នុងយល់ទេត្រូវប្រើទ្វារមโนចនិចកាប្រាទ្វារមโนគឺទ្វារខួរ
ទ្វារខួរណាដែលចេះគិតហេតុផលគឺទ្វារមโนយល់ហើយខួរណាដែលអត់ចេះគិតហេតុផលទេមិនទ្វារមโนទេយល់ហើយទ្វាររបស់សត្វខួររបស់សត្វតុកតិភពទេទ្វារមโนមានចាប់ពីមនុស្សទៅឃើញមโนមនុស្សយល់ហើយមโนសញ្ចេតនាទ្វារមโนមនសិកាឃើញសត្វមโนអាពួកមានមโนមโนហ្នឹងមានមនសិកាមានទ្វារមโนអាហ្នឹងគឺមនុស្សហើយសបកជាមនុស្សវិញ្ញាណជាមនុស្សសត្វតុកតេភពហ่ะវាអត់មានទ្វារមโนទេគឺខួររបស់វាអត់ចេះគិតហេតុផលទេហេតុផលគឺទាំងសងខាងណាគេយើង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 ហ្នឹងគឺគ្រាន់តែនិយាយទេប៉ុន្តែទាំងគេទាំងយើងគឺអត់មានគេអត់មានយើងនោះគឺវិញ្ញាណទាំងអស់គ្នាអត់មានខ្លួនជាគេខ្លួនជាយើងទេយល់ទេម្ដងគេម្ដងយើងហ្នឹងគឺម្ដងខាងគេខាងវិញ្ញាណគេម្ដងខាងវិញ្ញាណយើងអើបើគេមិនខុសទេយើងហើយយើងចាប់គេអញ្ចឹងហ៎ហេឲ្យតែមកខាងអញគឺមិនព្រមហ៎យល់ទេអានោះអត្តាយល់ទេអានោះអត្តាហើយត្រូវដឹងណាតែធ្លាក់ចូលក្នុងអត្តាហើយវិញ្ញាណដឹងបុព្វយុត្តគឺអត្តាវាអត់ដែលដឹងថាវាខុសទេវាធ្លាក់ហើយវាមិនវិញហើយយល់ទេឲ្យតែពីណាស្របនឹងវាគឺត្រូវវាមានអារម្មណ៍ដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍វាមានអារម្មណ៍ថាត្រូវដោយអាសង្ឡេងអញ្ចឹងឲ្យតែពីណាគ្រប់ត្រវាអាធ្វើមិនក៏ដោយវាមានអារម្មណ៍ថាត្រូវហើយទៅធ្វើមិនវាវាមិនភូតទេណាវាមានអារម្មណ៍ថាត្រូវមែនហើយមានអ្នកគ្រប់ត្រវានឹងអាអ្នកគ្រប់ត្រវាក៏អញ្ចឹងដែរវាមានអារម្មណ៍ថាគ្រប់ត្រូវអាសង្ឡេងនឹងត្រូវវាដូចដែរវាដូចអាសង្ឡេងវាដូចត្រង់ណាវាដូចត្រង់ប្រឆាំងមួយខំវាសនានោះអារម្មណ៍វាប្រឆាំងមួយខំវាសនាអញ្ចឹងឲ្យតែពីណាប្រឆាំងមួយខំវាសនាត្រូវយល់ហើយយើងថាអាសង្ឡេងកាលពីមុនអត់មានលុយផងហ្នឹងឥឡូវអាសង្ឡេងបានលុយសាលាដល់3លានហើយហ្នឹងអាសង្ឡេងត្រូវទៀតត្រូវព្រោះអាសង្ឡេងនៅខាងអញយល់ហើយដោយមីស្អីមួយនោះម៉ាក់ស្អីគេនោះគឺថាអាសង្ឡេងទៅរហូតវាថាអាសង្ឡេងមិនបានត្រូវមកពីអាសង្ឡេងនៅខាងអញវាទៅមិនពេញអារម្មណ៍វាខ្សែអារម្មណ៍វាទៅមិនពេញនោះប៉ាន់វាទៅប្រទីមិនចេះប៉ាន់វាក្នុងអារម្មណ៍វាថាទៅមិនពេញយល់ទេដល់ពេលវាមានអារម្មណ៍ទៅប្រទីមិនចេះនោះវាមានអារម្មណ៍ថាត្រូវយល់ទេវាមានអារម្មណ៍ថាទៅមិនពេញហ្នឹងដល់ពីណាជិះទៅតាមវាហ្នឹងវាថាទៅយល់ទេឲ្យតែពីណាមកពីណាទៅមិនពេញមែនតើណាគេទៅមិនពេញគេផ្ទះវាឲ្យតែផ្ទះវាខុសយល់ទេអារម្មណ៍វិបយុទ្ធគឺឲ្យតែពីណាផ្ទះវាគឺខុសយល់ទេដល់អារម្មណ៍សម្បយុទ្ធគឺដឹងខុសដឹងត្រូវដឹងខុសដឹងត្រូវនឹងគឺហៅដឹងត្រូវសមាទដ្ឋិដឹងត្រូវដឹងត្រូវគឺខុសដឹងថាខុសត្រូវដឹងថាត្រូវមិនអាណាមកគ្រប់ត្រូវអញត្រូវទេណាអញ្ចោអញកាលពីមុននោះចេញពីសំនឹងស៊ីមកនោះអញស្អប់គណៈបព្វជិជនចូលសំនឹងស៊ី
ដល់ពេលចូលសំរងស៊ីឃើញដូចតែគណៈបព្វជិជនដែរអញចេញមកដល់អញចេញមកពួកនោះពួកសកម្មជននៅតាមភូមិតាមឃុំតាមស្រុកអីមកតាមអញដល់តាមអញថាហេអត់យកទេហែងអត់យកទេយល់អានឹងដឹងខុសដឹងត្រូវមកអាពួកវពយុទ្ធគឺថាឲ្យតែតាមវាត្រូវទាំងអស់វាមានអារម្មណ៍យល់យើងប្រាប់វាយើងប្រាប់វាថាអានឹងខូចអានឹងអីអីអីវាដឹងប៉ុន្តែវាដឹងតាមទ្វាទេមិនដឹងជាអារម្មណ៍គិតយល់ទេយល់ហើយតើតាដឹងដោយអារម្មណ៍គិតយល់បានវាដឹងយល់ហើយវាមានអារម្មណ៍ថាឲ្យតែអាណាបច្រាស់ជាមួយនឹងវាខុសទាំងអស់វពយុទ្ធអញ្ចឹងអញ្ចឹងបានថាវពយុទ្ធនោះអត់ដឹងខុសនឹងត្រូវនោះអត់បញ្ញានោះយល់ហើយចុះអញនិយាយហ្នឹងអញនិយាយហ្នឹងគឺថាហេតុផលស្រួលមួលស្រួលស្ដាប់ណាស់បើថាវាខ្មាស់អញវាខ្មាស់គេគ្រប់គ្នាហ្នឹងវាយកសម្លេងអញទៅស្ដាប់នៅផ្ទះទៅយល់ទេបានស្ដាប់អត់បានព្រោះវាសកាយតថេសកាយតថេគឺមានន័យថាកាយជាវាបើកាយជាវាគឺថាឲ្យតែសម្លេងហ្នឹងឮដល់ត្រចៀកដល់ភ្នែកដល់វាហើយយល់ទេបើវាសកាយសកាយតថេសកាយកាយយល់ទេហើយតថេមិនផ្លូវគិតយល់ទេមានកាយក្នុងផ្លូវគិតសកាយតថេតថេនោះមិនយល់យល់បានមកពីណាបានមកពីការគិតហើយសកាយតថេសកាយគឺកាយក្នុងផ្លូវយល់កាយក្នុងផ្លូវយល់អត់ត្រូវទេកាយក្នុងឧបទានត្រូវតាំងយើងអ្នកយល់ធម៌អស់សកាយតថេក៏យើងនៅតែកាយជាយើងដែរដឹងថាឧបទានយល់ទេដឹងថាឧបទានជាការដឹងរបស់វិញ្ញាណហ្នឹងហើយតែវិញ្ញាណគឺជាយើងណាយើងគឺវិញ្ញាណដឹងថាឧបទានដឹងនៅទ្វារទាំង5គឺដឹងថាមានខ្លួនប៉ុន្តែកុំឲ្យសកាយតថេកុំឲ្យមានអញក្នុងផ្លូវអារម្មណ៍កុំឲ្យមានខ្លួនក្នុងផ្លូវអារម្មណ៍ព្រោះផ្លូវអារម្មណ៍ហ្នឹងទុកគិតហេតុផលយល់ហើយហ្គេមនេះជាហ្គេមគិតហេតុផលរបស់វិញ្ញាណហើយដល់ពេលដែលវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍គិតហេតុផលដឹងជាអារម្មណ៍អញ្ចឹងមិនថាគិតហេតុផលបានអារម្មណ៍យល់យល់ហើយហើយវាថាខ្លួនហ្នឹងជាវាហើយសัตว์មានខ្លួនហើយឧបាទានក៏វាមានយល់ទេផ្លូវអារម្មណ៍ក៏វាមានសកាយតថេគិតអីចឹងដល់ពេលអញ្ចឹងស្ដាប់អញគឺសត្វតែជាពាក្យនៃអារម្មណ៍គិតហេតុផលយល់ដល់ពេលយកទៅផ្ទៀងជាមួយវាអត់បានប្រយោជន៍មកអញអត់ត្រូវយល់ទេហើយបញ្យល់មិនក៏ដោយបញ្យល់មិនក៏ដោយវាឈួតអីហ្នឹងប្រពុតថានៅក្នុងអវិជ្ជានៅក្នុងអវិជ្ជានោះស្អីនៅក្នុងឈួតលោកីគឺសាត់ខោសាត់អាវឈួតលោកីគឺឈួតដែលហែងដឹងតាមទ្វារទាំង5អូមនុស្សឈួតហែងដឹងតាមទ្វារទាំង5គឺសាត់ខោសាត់អាវនិយាយដឹងខ្យល់អីយល់ទេបាយប្រពុះមាត់អីទៅឈួតប៉ិនឈួតដែលហែងដឹងតាមទ្វារគិតទៅយល់ទេ
ទ្វាហ្គេមគិតទៅអូមនុស្សឈួតហើយបើប្រយុទ្ធហើយដឹងប្រជាគេទៅជួយសោះបន់ឲ្យតអ្នកជួយនឹងចាញ់យល់ហើយឃើញវាប្រជាអានោះធំណាស់អាបើប្រយុទ្ធសំប្រយុទ្ធនឹងធំណាស់អ្នកទេសនាអភិធម្មតអត់ទេសនាសំប្រយុទ្ធនឹងអបប្រយុទ្ធនឹងងាប់បដហើយបានហេតុអីបានវាមិនទេសនាថាវាអត់យល់អាខ្ជាអត់យល់ផងនិយាយអីថ្ងៃមុនមកពីថៃនោះឡប់ឡប់ដូចគ្នានោះអត់ស្គាល់សំប្រយុទ្ធអត់ស្គាល់បប្រយុទ្ធផងអារម្មណ៍បប្រយុទ្ធអីណាទៅដឹងបប្រយុទ្ធអ្មាច់ទៅដឹងសំប្រយុទ្ធអ្មាច់អានោះគេហេតុដឹងខុសដឹងត្រូវហ៎ទៅដឹងខុសដឹងត្រូវសំប្រយុទ្ធហ៎អញ្ចឹងបានអាខ្ជាវាមិនដែរទេទេរឿងសំប្រយុទ្ធរឿងបប្រយុទ្ធហ្នឹងបុតវងសួរនោះនិយាយនោះក៏ធ្លាប់រៀនណាបុតវងដែរនិយាយដែរសំប្រយុទ្ធបប្រយុទ្ធហ្នឹងអានឹងធំណាស់ក្នុងរឿងអភិធម្មហ្នឹងធំណាស់អារម្មណ៍មានអញគឺបប្រយុទ្ធទាំងអស់ហើយតើបប្រយុទ្ធហើយគឺអត់ដឹងខុសអត់ដឹងត្រូវទេបប្រយុទ្ធបុតវងប្រកាច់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 ទៅស្វែងគុំក្រឹបប្រកាច់ប្រកាច់ទៅស្វែងគុំក្រឹបជួនកាស្វែងគុំនឹងស្រីទៅជួនកាស្វែងគុំកូនក្មេងទៅអញ្ចឹងបុតវងដាក់ខ្លួនឲ្យទៀបយើងដាក់ខ្លួនឲ្យទៀបកាន់តែខ្ពស់អានឹងមានខ្លួនហើយយល់ហើយយើងជាវិញ្ញាណតាអត់មានខ្លួនផងវិញ្ញាណទុកគិតដឹងខុសត្រូវតាទៅស្វែងគុំកូនក្មេងហ្នឹងទៅដែរវិញ្ញាណអត់មានខ្លួនទេយល់ហើយតាបកូលទី1បកូលទី1គឺមានន័យថាអត្តបងដែលគេបំផុតតាតំបងដៃគេបំផុតហ្នឹងក្នុងអារម្មណ៍អារម្មណ៍មានអញហើយមានអញហើយធ្វើបន់ដើម្បីអញអីអញហើយក្នុងអារម្មណ៍អញមិនបាច់មកស្លាប់ទេយល់ហើយវិញ្ញាណមិនអញទេមិនមែនសត្វទេយល់ហើយវិញ្ញាណជាខ្សែកម្លាំងឲ្យដឹងទេហើយគិតមើលមានក្បាលមានកន្ទុយហ៎យល់ហើយប៉ុន្តែវិញ្ញាណហ្នឹងសំតតតជាតិហ៎សន្សំទី1អាសវៈកំឡុងធាតទឹកបើមិនសន្សំទេបានអាសវៈកំឡុងធាតភ្លើងមកឡាប៉ិនសន្សំនោះតែហែងមានចិត្តចង់សន្សំអត់បានទៀតធ្វើបុណ្យប្រាថ្នាអានិសង្ឃមិនមែនបុណ្យទេយល់ហ៎គឺហែងចង់បានអត់បានទៀតយល់ហ៎អានោះធ្វើទៅបានហ្មងយល់ហ៎ចិត្តហែងល្អជួយគេជួយអីចិត្តវិនៅមិនសុខហ៎បើឯងធ្វើចង់បានអញទៀតមកក្នុងអារម្មណ៍អញទៀតយល់ហើយតើធ្វើចង់បានអត់បានទៀតទី1សន្សំអាសវៈកម្លាំងធាតទឹកតាមពិតទៅវាមានអាសវៈកម្លាំងធាតភ្លើងដែរប៉ុន្តែយើងមិនចង់បានទេអាសវៈកម្លាំងធាតភ្លើងនោះយល់ហើយអញ្ចឹងបានថាសន្សំអាសវៈកម្លាំងធាតទឹកទី2សន្សំបញ្ញាសន្សំអារម្មណ៍យល់យល់ហើយអញ្ចឹងបានពូប្រាប់ថាខ្សែវិញ្ញាណនឹងធ្វើបាត់តែវាអត់ក្បាលអត់កតុយក៏ពិតមែនប៉ុន្តែបានដល់ការសន្សំណាមានន័យថាវាខុសគ្នាយល់ហើយអត់ដូចគ្នាទេមិនមែនខ្សែកម្លាំងឲ្យប្រាជ្ញាដឹងដូចគ្នាទេយល់ហើយពូវាសន្សំបាននោះអាសវៈកម្លាំងធាតទឹកនោះហើយនឹងវិញ្ញាណអាវិញ្ញាណបែបបញ្ញានោះសន្សំអារម្មណ៍យល់នោះយល់ហើយអញ្ចឹងមិនដូចគ្នាទេគ្រាន់តែប្រុសហើយស្រីសន្សំអារម្មណ៍ភេទនោះក៏មិនដូចគ្នាដែរមនុស្សប្រុសវាស្រឡាញ់ស្រីយល់ទេដល់ពេលវាអន្សមអារម្មណ៍ចង់ទៅជាតិណាក៏វាប្រុសដែរយល់ទេព្រោះវាចង់អារម្មណ៍វាចង់ដល់ពេលសពវាមកប្រុសទៀតយល់ទេ
ឺថាចិត្តវាយ៉ាងម៉េចទៅយើងចង់អត់មានទៅម្ដងប្រុសម្ដងស្រីលប់លិនចឹងទេអារម្មណ៍វាពិចិត្រហ្នឹងម៉េចវាទៅចឹងយល់ទេបើអាចង់ដោប្រុសដោស្រីហ្នឹងវាតលតា2 3 4 5ជាតិទៅបានវាដោបានដឹងប្រមាណជាតិទេយល់ទេវិញ្ញាណគឺខ្សែកម្លាំងហើយប្រែជាដឹងវាហាក់បីដូចជាដូចគ្នាខ្សែកម្លាំងហើយប្រែជាដឹងដូចដូចគ្នាយល់ទេប៉ុន្តែវាអត់ដូចគ្នាទេមកពីវាសំអានបានអសវៈកម្លាំងធាតុទឹកកម្លាំងសិលភ្លើងនោះខុសគ្នាហើយសំបញ្ញាខុសគ្នាហើយទម្លាប់អីក្នុងអារម្មណ៍វានោះវាទម្លាប់ខ្ជិលច្អូសវាទម្លាប់ស្អីស្អីនោះយល់ទេឧបនិស្ស័យដែលមានសំនោះខុសគ្នាប៉ុន្តែសំមិនមែនសន់សំដោយដូចយាយគាត់សំទេយាយសំគឺយាយគាត់ចង់បានដល់ពេលសំអាចង់បានហ្នឹងគាត់យូរទៅបានអាចង់បានហ្នឹងនៅអត្តាហ្នឹងទៅសំអាហ្នឹងហើយយើងសំអាចង់បានហ្នឹងសំអាគិតឃើញខុសជួយគិតឃើញខុសវាយគិតឃើញត្រូវជួយយល់ទេសំអាអត់អញដល់ពេលយាយគាត់សំអាចិតចង់បានហ្នឹងចង់បានមកអញហ្នឹងមកជាតិទៅមកជាតិគិតអញក្រាស់ឡើងខុសហ៎ខ້ອຍពួកវិញ្ញាណមិនអញផងមិនសត្វផងយល់ទេអាត្រង់ហ្នឹងក្មួយទៅគិតឲ្យយល់គេសួរអាខ្ជាគេសួរបុត្រវងសួរច្រើនណាស់ពួកហ្នឹងនិយាយដូចគ្នាសួរអានិកវណ្ណនិយាយដូចគ្នាគេសួរថាមនុស្សហ្នឹងងាប់ទៅកើតមកវិញអត់គេសួរអញ្ចឹងដល់ពេលអាខ្ជាជួនកាលវាឆ្លៅជួនកាលឈូកជួនកាលដូចអញឆ្លៅអញ្ចឹងបរមត្តវាថាបរមត្តគឺអត់មានមនុស្សទេវែកទៅអត់មនុស្សទេបរមត្តគឺសត្វតកូនអាតូមទេវែកទៅអត់ឃើញមនុស្សទេប៉ុន្តែបើសមតិបើសមតិអានឹងមនុស្សព្រោះអាតូមវាផ្គុំគ្នាមកអញ្ចឹងតកាទៀតមិនវាថាអញ្ចឹងតកាទៀតមិនកើតទៀតបរមត្តអត់កើតទេសមតិកើតទៀតហែងលឺដែរហែងលឺវាបាត់ពាក្យអេះយើងគឺជាវិញ្ញាណវាថាសមតិបរមត្តវាអត់ត្រូវថាសមតិឬបរមត្តទេវាត្រូវថាវិញ្ញាណដឹងនឹងទ្វាខួរគិតដឹងបរមត្តវាមិនអាចនិយាយថាបរមត្តទេស្អីបរមត្តយល់ទេវិញ្ញាណដឹងនឹងទ្វាខួរបរមត្តយល់ទេវាអត់និយាយអញ្ចឹងទេវាថាបរមត្តបរមត្តអត់មានមនុស្សទេបរមត្តស្អីដឹងស្អីគិតយល់ទេហែងឮតែគេនិយាយព្រឹកហែងអត់បោកទេបោករអរំយល់យីអានេះខ្វះពាក្យអាណាដឹងជួនកាលវាអត់ឆ្លើយបរមត្តអត់អញទេអត់សត្វទេសមតិមានសត្វទេវាអត់ឆ្លើយសមតិបរមត្តដាច់អញ្ចឹងទេវាឆ្លើយថាបើគិតតាមបរមត្តបើគិតតាមបរមត្តយល់ទេយើងត្រូវឆ្លិចរអារម្មណ៍យល់ស្អីគិតបើគិតហ្នឹងស្អីគិតមិនយើងគិតអើយើងជាស្អីយល់ទេសួរជាយើងជាស្អី
បើយើងគិតតាមបរមត្ថអត់មានសត្វទេយល់ទេបើគិតតាមសមតិមានសត្វបើគិតដូចគ្នាទាំងពីរផ្លូវយល់ទេដល់ពេលយើងឆ្លើយវិញយើងថាបើវិញ្ញាណគិតនឹងទ្វាខួរគិតហេតុគិតផលគិតត្រូវគិតត្រូវមាក់ទៀតណាបានដឹងថាវិញ្ញាណអត់អាញ់ទេវិញ្ញាណនឹងវាអត់មានខ្លួនទេវិញ្ញាណជាខ្សែដឹងហើយប្រែជាខ្សែកម្មហើយប្រែជាដឹងទេយល់ទេយើងគិតទៅឃើញអញ្ចឹងយល់ទេគិតបរគិតទៅឃើញបរមត្ថមិនមែនគិតតាមបរមត្ថទេគិតឃើញបរមត្ថយល់ទេវិញ្ញាណគិតនឹងទ្វាខួរគិតត្រូវមាក់ទៀតណាគិតហេតុផលហើយតាមតម្រុយរបស់ពុទ្ធទៀតអត់ពុទ្ធប្រាប់ណាគិតឃើញសមានហ៎សមានខ្លួនហ៎យល់ទេគិតតាមតម្រុយរបស់ពុទ្ធទៅដឹងបរមត្ថអត់មានខ្លួនទេប៉ុន្តែវិញ្ញាណពណ៌ត្រូវតាមទ្វាទាំង5មិនមែនគិតទេណានោះនិយាយនោះបុត្រវងអាសាឆ្លោយណាអាខ្ជាសាឆ្លោយណាបើគិតតាមបរមត្ថបើគិតតាមសមតិហ្នឹងអញ្ចឹងបើគិតម៉េចសមតិអត់មានគិតទេយល់ទេបើវិញ្ញាណដឹងតាមទ្វាដឹងសមតិអត់អត់នឹងមានយល់ទេលេងបរមត្ថក៏គិតសមតិក៏គិតងាប់យល់ទេគាត់និយាយអញ្ចឹងបុត្រវងអីនិយាយអញ្ចឹងអាខ្ជានិយាយអញ្ចឹងបើគិតតាមបរមត្ថអត់មានទេបើគិតតាមសមតិអូគិតទាំងពីរយល់ទេបើគិតតាមទ្វាខួរបើគិតតាមទ្វាខួរបើគិតតាមទ្វាមโนគិតហេតុផលតាមទ្វាមโนតាមតម្រុយរបស់ប្រពុតអត់មានអត់មានខ្លួនទេយល់ទេបើវិញ្ញាណដឹងតាមទ្វាណែដឹងបរមដឹងសមតិមិនគិតទេយល់អត់បើវិញ្ញាណដឹងតាមទ្វាដឹងសមតិមានយេយល់ទេអានឹងឧបាទានរបស់វិញ្ញាណទេមិនតថេទេមិនការប្រកាន់របស់វិញ្ញាណនឹងទ្វាខួរទេតថេនឹងទ្វាទ្វាខួរយល់ទេអានេះដឹងតាមទ្វាដឹងឧបាទានបើដឹងឧបាទានមានយល់ទេកុំឲ្យវាប្រឡំយើងបានអញ្ចឹងវាថាដឹងបរមត្ថគិតដឹងបរមត្ថអត់មានទេយល់ទេបើដឹងតាមសមតិដឹងស្អីដឹងថាអាសត្វនៅក្នុងអវិជ្ជាហ្នឹងគឺសត្វនៅក្នុងឈួតហ្នឹងនិយាយមកឈួតហ្មងយល់ទេហើយឈួតអញ្ចឹងឯងមានយាយអង្គុយសាពះឡើងត្រៀបអញ្ចឹងມັນប្រពុតថាយាយដែលសាពះអាបកុលដែលមិនគួរសាពះចុះនរោដូចធៈពិក្រោយល្ងងណាស់យល់ឡាមិនបានតែគ្រប់អាមនុស្សតែមិនគួរឲ្យគ្រប់អញ្ចឹងគ្នាតាទ្វាមโนក៏គ្នាគ្មានផងហើយឯងទៅគ្រប់មានតែឯងឈួតដែរយល់ឡាអានោះវាឈួតនិយាយមកវិថៃឈួតហើយអង្គុយគ្រប់អង្គុយសាពះហើយអាខ្ជាខំឡងសេនិយាយមកវិថៃនោះអាខ្ជាហើយដឹងហើយពីណាដែរហើយអាតុកតេភពទេហើយអញ្ចឹងហើយខំប្រឹងសរសើរសើនិយាយនឹងហើយសរសើរអាណាថោកអានោះយល់ទេអញ្ចឹងហើយប្រអប់អញត្រូវហ្មងហើយមិនត្រូវមួយអញទេអញមានទ្វាមโนដឹងតែគិតហេតុផលយល់គាត់ប៉ុណ្ណឹងក៏ហើយដឹងតែអញបញ្យល់ឡើងល្អអត់ល្អយល់ទេ
គ្រាន់តែដឹងបរមត្ថហើយនឹងដឹងសមតិហ្នឹងក៏មិនដឹងផងដឹងសមតិគឺវិញ្ញាណដឹងនឹងទ្វាមិនគិតទេបើដឹងសមតិដឹងឧបាទានគឺមានខ្លួនហ្នឹងហើយអត់ទាន់ដោះឧបាទានបានហ៎អញ្ចឹងកើតទៀតរហូតឧបាទានតោះជួបប្រពុតយល់ហ៎បានដោះឧបាទានបានទៅជាលោកុត្រចិត្តយើងដោះតតថេតាអញពយល់ដោះតតថេតាសកាយតតថេតាអញ្ចឹងអស់វិជាអស់អវិជាធនៈតតថេមិនទាន់អស់អវិជាធនៈឧបាទានទេអវិជានរោធោនោះសង្ខានរោធាអសង្ខានរោធោមិនទេអញចាំទេដឹងនរោតតគ្នានរោតអវិជាមុននរោតអវិជាមុនគឺនរោតអវិជាធនៈតតថេមុននេះជួបអញដាច់សកាយតតិមុនបានដាច់ឧបាទានក្រោយយល់ទេអញ្ចឹងដាច់ឧបាទានអស់អវិជ្ជាថ្នាក់ពលត្រូវយល់ទេអវិជ្ជានរោធោអនិជ្ជានរោធាសង្ខានរោធោអវិជ្ជានឹងអលុតទៅអលុតថ្នាក់តតិអលុតបន្តគ្នាប៉ុន្តែថ្នាក់តតិដូចគ្នាយល់ទេដល់ពេលអលុតធ្នាក់ឧបាទានអលុតសង្ខារធ្នាក់ឧបាទានដែរតាមអាជាតិនោះឯងលែងកើតហើយលោកុត្រចិត្តឲ្យវាច្បាស់លាស់អញ្ចឹងមើលបញ្យលដឹងសមតិអត់មានទេអឺដឹងសមតិអត់មានអត់មានសត្វទេបើដឹងបរមត្ថអូដឹងបរមត្ថអត់មានសត្វទេដឹងសមតិមានដឹងស្អីដឹងខួរអាមួយដឹងខួរអាមួយដឹងនឹងទ្វាមានតែពីរហ្នឹងណាដឹងខួរមួយដឹងទ្វាមួយយល់ទេដឹងទ្វាមួយដឹងខួរមួយអាមួយបរមត្ថអាបរមត្ថដឹងខួរប៉ុន្តែខួរហ្នឹងដឹងដល់គិតថាផលយល់ទៀតណាបើដឹងវិលខមៈក្បាលសត្វទុគតិភពអត់មានទ្វាមโนទេខួរហ្នឹងយល់ទេបើអត់មានទ្វាខួរទេគិតថាផលអត់យល់ទេវាគឺកាយដល់វាគឺកាយឲ្យតែស្អីដែលមកប៉ះនឹងកាយគឺប៉ះវាឲ្យគ្រប់គ្រាន់ណាស់ប៉ុណ្ណឹងបានណាស់អញ្ចឹងបានវាមើលកពីហ្នឹងគឺថាមើលឲ្យគ្រប់គ្រាន់ណាស់ចាំកពីហ៎ចាំកពីចេះកពីហ្នឹងហ៎យល់ហ៎ដល់ពេលយើងណោះយើងនឹងខួរហើយខួរហ្នឹងក៏មិនយើងទៀតយើងនឹងវិញ្ញាណហ៎វិញ្ញាណតើប្រើទ្វាខួរហ្នឹងគិតហេតុផលឲ្យយល់បានអារម្មណ៍យល់ចាំជាប់លើខ្សែវិញ្ញាណយល់ហ៎អានោះឲ្យបញ្ញាតោះជាតិហ៎ដល់ពេលអញ្ចឹងឲ្យយើងមើលកពីហើយយកមិនមើលកពីផងមើលកពីផងមើលកពីបានអាធំភ្នែកហ្នឹងមើលឃើញហើយចាំខួរនេះហើយខួរយើងហើយយើងចាំលើខ្សែវិញ្ញាណយល់ហ៎គិតបានអារម្មណ៍យល់ចាំលើខ្សែវិញ្ញាណយល់ហ៎អូអូអូបានដឹងអានោះយល់ហ៎អានោះហើយបានរស់នៅជាមួយគ្នាកើតមានន័យថាវាភ្ញាក់ឲ្យអញក៏ភ្ញាក់ដែរវាក៏ភ្ញាក់ដែរអើរស់នៅជាមួយគ្នាកើតកាយអោបកាយបែបប្រពន្ធណាកាយអោបកាយចិត្តគិតយល់ពីគ្នានោះចិត្តអោបចិត្តមិនត្រូវយល់ទេកក់ក្ដៅដល់ពេលយើងទៅអោបកាយគេយល់ទេយើងគិតយល់ហើយគេគិតមិនយល់អោបតុក្កតាអោបមនុស្សយន្តប៉ុន្តែតុក្កតានេះតុក្កតាមានវិញ្ញាណប៉ុន្តែវិញ្ញាណវាអត់ទាន់ភ្ញាក់ទេហើយហើយភ្ញាក់ទៅអោបអាវិញ្ញាណអត់ភ្ញាក់នោះអត់
អត់ជួបគ្នាទេក្មួយតជាតិទៅអត់ជួបគ្នាទេវាបែកគ្នាតាំងពីឥឡូវមែនហ្នឹងយល់ទេអត់យល់គ្នាបានផងវិញ្ញាណគិតហេតុផលនឹងទ្វាខួរហើយយល់ហើយយល់អានោះហើយជាការដឹងរបស់វិញ្ញាណអានោះហើយគឺជាបញ្ញាចាំជាប់លើខ្សែវិញ្ញាណដល់ពេលវាវិញអត់ទេពួកអសមតិវិញពួកអត់ដឹងពួកអត់ដឹងសមតិវិញ្ញាណវិបយុទ្ធសកាយតថៈគឺលឺនឹងតិចយល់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 ហើយវាហើយនឹងសវកនឹងវាហើយដល់ពេលលឺតិចមិនយល់ហើយឃើញភ្នែកយល់អានកាពីទៅនោះយល់យល់ហើយហើយយើងអានកាពីហើយគិតមើលផងប្រពតប្រាប់ថាកុំជឿព្រោះកាពីចាំអ្នកគិតមើលឃើញថាមានហេតុមានផលត្រឹមត្រូវចាំទទួលយកយល់ហើយពុទ្ធិកាពុទ្ធិកាពុទ្ធិកាគឺជាពាក្យរបស់ព្រះពុទ្ធពុទ្ធិកាទាំងអស់គឺចេញមកពីអារម្មណ៍គិតហេតុផលយល់រួចហើយតសេហើយដល់ពេលហែងមើលហែងធ្វើគិតហេតុផលហើយយល់បានយល់ពីអារម្មណ៍ព្រះពុទ្ធនោះយល់ពីអារម្មណ៍ដែលជាព្រះពុទ្ធនោះដល់ពេលហែងមើលហើយចាំមើលកាពីឲ្យចាំវាថាឲ្យយើងវាថារៀនឲ្យចេះមើលកាពីផងអញថាមើលកាពីហើយឲ្យចេះគិតរកការយល់ផងយល់ហើយវិញ្ញាណគិតហេតុផលឲ្យដឹងឲ្យយល់យល់នឹងគឺដឹងណាយល់ហើយយល់នឹងគឺដឹងដឹងហើយជាប់លើខ្សែវិញ្ញាណប៉ុន្តែបងប្អូនគិតណាជាប់ស្អីជាប់អីជាប់អារម្មណ៍យល់យល់អីយល់ហេតុយល់ផលអត់មានជាប់រឿងរ៉ាវទេណាតិចទឹកលិចលោកអីអញ្ចឹងជាប់ជាប់រੂកហេះចាំកោវណ្ណកាលពីមុនយើងរស់នៅកោវត្តរੂករៀងចេះចេះអត់អត់ចាំមនុស្សទេចាំរូបនោះយល់ហេះចាំអារម្មណ៍យល់យល់អីថាយល់ហេតុផលយល់ហេះឥឡូវទឹកលិចលោកទឹកលិចលោកហ่าចង់ថតអីយកទៅទុកទុកឲ្យកូនចៅជំនាន់ក្រោយមើលហ៎100ឆ្នាំ200ឆ្នាំ1000ឆ្នាំទៀតឲ្យទុកអីទុកនឹងកសែតទុកកសែតក៏កសែតលីដែរទុកនឹងកើវត្តដាប់ដាប់លើប្រាសាទបានមួយឆ្នាំ5000ឆ្នាំចុះ10000ឆ្នាំចុះវាលុបអស់ហ่าដល់ពេលទុក4-5អាសង្ខ័យទៅទៀតហ៎ឲ្យទុកមិនស្អីទុកលើខ្សែវិញ្ញាណខ្សែវិញ្ញាណបានតែអារម្មណ៍យល់ទេណាអត់បានរੂកទេណាអត់បានរੂកភាពទឹកលេចលោកនោះអីអីណាបានតែអារម្មណ៍យល់អញ្ចឹងមិនអញឲ្យហែងគិតឡើងវិញរកអារម្មណ៍យល់យល់ហ៎ហែងគិតមើលបាសនាជាមនុស្សហ៎វានៅតាំងពីជំនាន់នោះមកដល់ឥឡូវហ៎មនុស្សប្រមាណ1000លានណាហែងមើលគ្រាន់តែប្រមាណ100ឆ្នាំសោះប្រមាណ1000ឆ្នាំសោះមនុស្សឡើងដល់8000លានហើយហើយចុះបើហែងទុកវា10000ឆ្នាំទៀតអីទៀតទៅប្រមាណ1000លានទៅអូចង់វាងលិចទឹកម្ដងនោះហើយអាអារម្មណ៍យល់យល់ហើយចាំអារម្មណ៍យល់ហេតុផលអារម្មណ៍យល់នឹងហើយដែលបណ្ឌិតឃើញទុកមិនទាន់ដល់យោបល់គិតទុកពីចម្ងាយលុះដល់ទុកនោះមិនដល់កាយមកនៅពីអត្តស្លុតណែរៀបចំមកហើយនេះទឹកលិចលោកចិត្តមិនដល់យល់ហើយរៀបចំមកហើយបណ្ឌិតឃើញទុកមិនទាន់ដល់យោបល់គិតទុកពីចម្ងាយអញធ្វើយោបាយមិនបើទឹកលិចលោកហើយ
តើធ្វើនយោបាយដោយពួកមនុស្សឈួតហ្នឹងអាពួកអ្នកធ្វើនយោបាយឈួតណាដល់វាក់ទឹកលេងលោកហើយជាធ្វើនយោបាយយោបាយចាំអាទឹកមកដល់ចំមោះថ្មងអានោះជាមួយឆ្កែអញឆ្កែតើអាទឹកមកដល់ចំមោះហ្មងមកដល់ឆ្កែហ្មងបើវារត់បើទឹកមិនទាន់ដល់ហើយវាមិនយល់ធម៌មែនគិតហេតុផលមែនហើយយើងចាំហ្នឹងអញហាក់ប្រាប់ហើយថាចាំអារម្មណ៍គិតហេតុផលយល់នោះមិនមែនចាំរូបទេមិនមែនចាំសំឡេងទេសំឡេងរូបចាំក្បាលទេចាំអារម្មណ៍យល់ហេតុផលដល់ពេលអញ្ចឹងប្រមាណពាន់ឆ្នាំលានឆ្នាំទៅទៀតគិតហេតុផលទៀតទៅយល់ហ៎គិតហេតុផលទៀតយល់ទៀតអូមនុស្សនឹងត្រូវតែលិចទឹកម្ដងជួយយល់ហ៎ហើយតែប្រាប់ពួកវាមើលអត់ទេវាដឹងសមត្ថតែវាដឹងសមត្ថតែមិនដឹងគិតហេតុផលយល់ផងដល់ពេលអញ្ចឹងវាអត់ដឹងទឹកលិចលោកអីទេតើតើឃើញភ្នែកវិស័យសត្វដេតឆានទេយល់ទេយើងគឺជាវិញ្ញាណយើងជាវិញ្ញាណរបស់សត្វសួរថ្នាក់ខ្ពស់ណាស់សុធិវិសណោះស្ដាប់ធរយល់សុធិវិសណោះសត្វដែលនរោបទ្វាសុធិវិសតាមឋានគុតនរោបទ្វាហ្នឹងគឺថាសត្វដឹងដោយគិតហេតុផលយល់អញនឹងនិយាយថាម៉េចបើឃើញហើយបើអញមិនបានគិតហេតុផលយល់ទេអញអត់ដឹងទេគ្រប់ពាក្យដែលហែងនិយាយមកដែលអញឮទៅគ្រប់រូបភាពដែលអញឃើញបើអញមិនបានគិតហេតុផលនឹងរូបភាពដែលអញឃើញនោះទេបើអញមិនបានគិតហេតុផលលើពាក្យសម្ដីដែលគេនិយាយនោះទេអញមិនយល់ទេអញមិនយល់ទេដូចសាសនាគេថាសាសនាព្រាមសាសនាស្អីនោះអូសាសនាជំនឿយល់ទេអូអញអត់សាសនាទេវើយអញប្រាខំវាសាអត់មានសាសនាទេមកពីអញគិតពាក្យសាសនាស្អីឮហើយអញគិតព្រាមគេសួរអញរឿងអីនឹងលោកឯងមានសាសនាអត់អត់ទេអញគិតពាក្យសាសនានោះយល់ទេហើយហែងអត់គិតដល់អត់គិតគេសួរសាសនាអីប្រចយល់ទេហើយមើលអញនិយាយអញថានៅក្នុងសាសនាអ្នកសាសនាអីក៏ដោយពពុទ្ធក៏ដោយពពុទ្ធអត់សាសនាទេប៉ុន្តែឥឡូវគេដាក់សាសនាហើយសាសនាពពុទ្ធក៏ដោយសាសនាយេស៊ូវក៏ដោយមូស្លីមក៏ដោយអ្នកនៅក្នុងសាសនាមានតែពីរធឺទេមានតែអាជឿអាភ្លឺក្បាលមានចិត្តគិតទេភ្លឺជឿយល់ទេហើយនឹងអាបោកអត់ជឿទេបិណ្ឌបោកមានតែពីរអ្នកហ្នឹងសុតមកលៀនអ្នកគឺមកលៀនអ្នកហ្មងសុតហើយអញថាតាំងពី LP មកហើយមើលគេចាប់អញដាក់គុកព្រោះអញថាចិត្តមុខអស់លីងអញថាអ្នកសាសនាមានតែពីរធឺមានអាបោកមានភ្លឺហើយដល់ពេលអញ្ចឹងខ្លួនឯងដាក់ខ្លួនឯងមានសាសនាហ្មងឃើញត្រូវទេអត់សាសនាហើយថាពួកអ្នកសាសនាមានតែពីរធឺមានតែបោកហើយល្ងងក្បាលមានចេះគិតទេតំណាធម្មជាតិវាគិតហេតុផលយល់រឿងអីឯងជឿយល់ហ៎អាណារួចផុតពីជំនឿមួយមួយនេះគឺថាសត្វអំនឹកខ្លាំងណាគិតហេតុផលយល់អញថាមនុស្សដូចដើមឈើមួយដែលខ្ពស់
ហើយគេថាដើមឈើខ្ពស់តែងតែត្រូវខ្យល់បក់យល់ទេដល់ពេលអញអញថាដើមឈើមួយខ្ពស់តដែលតដើមហើយខ្យល់បក់អត់ត្រូវខ្យល់បក់មិនដល់អត់ត្រូវដោយហេតុ3យ៉ាងហេតុទី1ដឹងថាគេនោះឈួតអាឈើនោះឈួតទេហើយដឹងថាអញត្រូវនេះឯងយល់ទេហេតុទី1ដឹងថាគេឈួតគិតដឹងថាគេឈួតពិភពលោកដេកទេដឹងអញភ្ញាក់តឯងហេតុទី1ដឹងថាគេឈួតដឹងខ្លួនឯងត្រូវដល់ពេលហេតុទី2ហេតុទី2មានអារម្មណ៍សុបាយចិត្តមានអារម្មណ៍ពេញចិត្តមានអារម្មណ៍អោមានអារម្មណ៍អោថាហើយអញអញចេះកាត់មកខុសគេបើដូចគេលាប់ហើយអញចេះអញ្ចឹងហើយដល់ពេលគេគេនិយាយថាហែងក៏មិនដូចគេអីអញចង់ដូចផងហែងរស់នៅមិនច្រឡំគេទេមកភូមិខុសគេអីអញកំពុងខ្ញុំចង់ដូចគេផងអញ្ចឹងហែងហ្នឹងក្នុងអារម្មណ៍យើងអញ្ចឹងមានអារម្មណ៍សบายចិត្តដែលខ្លួនមិនកើតមកដូចគេដល់ពេលទី3ទី1គឺដឹងថាគេខុសដឹងថាយើងត្រូវទី2សบายចិត្តដែលមិនដូចគេនោះណាដល់ទី3ទី3គិតមើលថាបើអញមិនដូចគេអញ្ចឹងមានរឿងអីកើតឡើងគេយកអញទៅបាញ់ចោលឯងក្នុងភូមិហ្នឹងថាអត់ទេគេវាយប្រហារបើក Facebook មកខូចជឿហើយគ្រប់ពួកគ្នាអូប៉ណ្ណឹងធម្មតាជឿតធម្មតាអញ្ចឹងមិនអញបើក Facebook មកឃើញគេជឿអញថាអឺវាធ្វើជឿអញ្ចឹងហើយបើមិនដូចវាផងវាជឿអញ្ចឹងហើយដាច់លោកធរហេតុដែលដើមឈើមួយខ្ពស់ហើយអត់ត្រូវខ្យល់បក់ដោយហេតុ3យ៉ាងទី1ដឹងថាគេខុសហើយខ្លួនឯងត្រូវទី2សុបាយចិត្តដែលមិនដូចគេនោះកុំមកឈួតនោះទី3គិតថាបើអញខុសគេអញ្ចឹងនឹងមានហេតុអីកើតឡើងគ្មានកើតអីកើតឡើងទេអញសង់វជ្ជរៈប្រជុំគ្នាចាប់អញប្រមាណដងហើយតែអញខ្វល់យល់ទេអញថាចាំមើលចាប់អញយកទៅដាក់គុកហើយដាក់ធ្វើម៉េចអញគាត់ថាអញនិយាយថាអញអត់សាសនាហើយអ្នកនៅក្នុងសាសនាមានតែ2ធឺមានបោកហើយនឹងល្ងងហើយរឿងហ្នឹងវាមែនចាំមើលចាប់យកអញយកទៅដាក់គុកហើយចោតអញពីរឿងអីចោតអញពីរឿងនោះឲ្យអញសភាចោតសភាឡើងគេស្ដាប់លើទៅមែនអញនឹកឃើញអញ្ចឹងអញនឹកឃើញចាប់ទៅអូវាល្បីបន្តិចតាសង់វជ្ជរៈយល់ទៅដឹងថាក្នុងរូបនោះវិញ្ញាណជាប្រពុតហើយពូសំដែងធននឹងគ្មានណាសំដែងបានទេល្អអត់ណាស់ឥឡូវទៀតដើម្បីស្គាល់អញតើឲ្យស្ដាប់ការបញ្យលធននឹងមើលបានដឹងថាអញប្រុងភាសាលោកអញអត់រៀនផងអត់បួសផងមិនក៏អញខ្លាំងយ៉ាងហ្នឹងហើយចាំតែដល់ឃើញហ្មងឃើញហើយប៉ិនតែឃើញនឹងសាលាយតនៈទេយល់ទេអញគឺវិញ្ញាណយល់ទេហើយចាំតតឃើញមកទឹកលិចលោកមកងាប់យល់ហ៎រឿងឃើញច្បាស់ជាឃើញហើយគឺដឹងថាពីទឹកលិចលោកមកអញបានឈានហ្នឹងហើយឃើញហើយរុកព្រំហ្នឹងយ៉ាងម៉េចអញឯណាដែលថាខ្លួនឯងព្រំភាសាលោកពីយូរមកហើយអញឯណាដែលថាយល់ហ៎អញឯណាដែលថាខ្លួនឯងមានបនគេថាអញមានបននៅតាមវេទិកាអញខឹងគេទៀតហ៎យល់ហ៎ប៉ុន្តែឥឡូវអញថាខ្លួនអញហើយហេតុអីបានអញថាអញគិតយល់យល់ហ៎បើអញព្រំភាសាលោកមែនយល់ហ៎ហ្នឹងហើយ